นี่จะเป็นบอกขยมสุดใจเลยปูสนุกเขาทางเจไอจูป่าเจก็บอยหมายสนับลือขยมอดปราบกวาตีปราบปกเบาปกกบขังไอ้นะปกขยมใจปีละอาสได้เฉยใจบอกกลางครูนไอ้บนล้อมจะซองทางเติมเพียงครั้งเลยจะลองทอทั่วบอลออดอมันไหนที่แต่ไม่แล้วพวกกำลังแต่สบายเช็ดบานชุบเป็นกบเราแต่ปนเนาะจังเชื่อมกับนอนในบินอีกเลยบ่กบสบายช่วยยาสลายพวกเละด้วยกระบอกเตียงสมอดูปกมันกับปกเดียวแต่ตุกนั่นเดือดกาđã choเป็นแต่พวกไอ้ดาวบานยุ่งฉลาดหายมันเป็นเอากาพักกบสนับอะไรไอ้ทัวการดูแลอาพรมสันมวยจีบนกอกพิจารณากดได้เติมจำดอกทอคือละอมีกับปีเปิดไอ้ตราดังดาวไปดูพิจารณาเห็นเบอร์กี้ไอ้จิตตีใบทมได้พวกบริณไอ้บนดูเห็นดาวดาวนึกอ่อนใจบาบัดดาวเป็นจับใบกบปลาบาบันจังปลาบัดดาวตระบัดบางรูปเรียงดาวการปีบนพวกเราบานกับปีอัดกับบังนี่ก็ใช้ช่วยครูไอที่บอกพัดฟ้าบุญเดือดหาบนโลหัดมาสบายแต่ยืนกันถ่าอสังคมหายก็บอกบองเจ้าก็ใครเติมจิตแบบนี้เพื่อแต่พวกสังคมถ่ายมาต่อกันการบอกพวกบ้ามันจังตีจิตนี่สลับจังสไลเกลาเฮ้ยพวกถูกจัดจ่อไปเชื่อมโยงกับปีทอบานเชื่อมลงมาไว้ดอกครูสายยืนเติมทานสู่ครั้งเลยจะรุ่นเดินเอาดีปูไอ้จากบุญเนี่ยในทางกลางมือไทยขี้พองเติมหอบอาหารเอาเตียงปีพักตึกเอาจ้าก็มาทำไปอย่างนี้พวกเชื่อมมือไทยส่วนไอ้บ้านหรอมันแพ้ไอ้ปีเนี่ยรู้มันใส่โจจัดในใจสอไม่ใส่สบานุทงานดีการแต่ละออหายบนได้ทรอบสายเตจูบรรลุเจ็ดกับเพยไม่ได้นุกก็ละออได้สปีไอ้บ้านคนอย่างนี้มันในเยจรันตีตรงนี้จะแต่สำเลียงไปเลยมันจะขมิ้นละออเมนเปนี่มันเยจรันตีได้ยกสลายปูมุนบานเตียนมาเฮ้ยไหนมีเมื่อแต่ดูชิมันจ่าซะเมนไหนสนามช่วยมันแต่ก็ขมิ้นได้ไอ้ยุ้ยหมดไอ้เนี่ยพายมันคลั่งนาเชื่อมใจกาพัดยอมเชื่อแต่จ่อไอ้จะขมิ้นละอปูนึกเหมือนนี่ไปเจอสลายไอ้บุยมอไปใส่มือด้วยไปเชียร์คนบักที่อาจารย์นะไปเกี่ยวกับปีนี้รุ่นเลือดได้จำบุญมาเป็นใครแต่ปนเนาะสนับบานให้หนูก็ไปดีครั้งนะยืมเป็นปรับในดาตีบิดาตรงไหนก็สวาไปกับรักคลาคลาสนิทเทวดาบางรูปในใบเกยตุ้มแจกที่ทำกระทะคงจะมาบอกยืมแต่บุญนี้ไอ้ครั้งจริงกี้ป้าตายไปได้เคยจะมาให้ระวังสวาแหลกกำลังเปิดระหดสนิทระบอบสวาปรางเชื่อมหลักบัวอ่อยบุยกบติดนุ่มจุยสมบัติกับรักกบติดอุทุนนะไอ้ใบเทวดาคลายเอาคลายจะรุกดาวบุยตึกขนมคลุกนี่เตยพักอ้อมบนไงตรังมือไงเขาหน้าบ้านบุญคลุกปูไอ้ไม่เก็บผักพองในขนมเอาไปขยำอันดำลงไปคลาได้ขยำทั่วได้ต่อได้อ้อยปูไอ้ไงคลางนักลูกนี่ใจเย็นเตยไอ้เขาพาชามเตยกับอ้อยปูเกี่ยวอ่ะจับดำเนินเราเอาไปปวกขยมไม่กบเจี๊ยบพวกคลางปีดังเฮ้ยจำไอ้ปรับไหนทางเจเดอร์เซอร์บอกกี่ตึกฉลองกัดที่ดินแบบนี้เติมพลังดูแบบนี้เฮ้ยแล้วข้างกลางบินมากรมจีน่าบอกปลาใครคนจีทางเจเดอร์เซอร์บอกกี่ป่ะฮะจีมาเอาไทยใส่คุณลูกพยาพองสองทางหนึ่งเซอร์บอกกี่ป่ะฮะจะต้องเหมือนการที่พูดยังบ้านพูดยังทั่วดำน้ำถึงยกทางไทยชิบูแต่บุ๊ชมสันปลุกชมสมเจติกราวเพลินมันจะกินยังทำไปอยู่ไลน์แมนที่ปุกี้มันสกอลยืงเตี้ยหรือมูถ่ายยืงปุยจะทั่วมันโดยบนอดพลิกหักไรเฉาอย่าเมื่อแต่มันเข้าเต้นู่นคือแปลอยู่ไลน์ทำมันไม่นี่เหมือนสกอลอันมีปัญหาเต้เมื่อตึกมีปัญหาตีสงัดตึกออกมันกูจังตีปุยยืงหัดลิ้นกับลาชราบเฮยบัดไอเข้าเลยยลอจัดการปุกี้แต่บัดดองเตวบ้านเจ้าปุยยังกูทั่วยังไม่เตอไอสู้เกปีกุมปีทอเตอรู้ให้ปุยยังบุญจับจ่าใจครับกรมเจ้าสาปีนี้ปุยยังมันจะกู้ฝนกู้ดมาสุดอุคงตีจับบินปีละหกไม่ค่อยสนปุยวิเลสำคัญบดดอลเฮยก็บัญญัติใหญ่กรุงคริสเตอร์ต่างสมาร์ทในลาวจุกจีหรือออร์เกอร์สายลึกดีเฮยเชื่อมประอังมีพนัยเป็นสกอพรมไทยซานเชื่อมประอังทางเจนเซอร์ทวายบุญกุมประโพธิสัตว์
ทางจริงตามการสมาร์ทบอกយើងថ្ងៃស្អែកអីមកដល់មិនក៏មកដល់ថ្ងៃនេះ សម្មាសម្ពុទ្ធខ្ញុំព្រះអង្គធ្វើដំណើរទាំងយប់ទាំងថ្ងៃចង់បានគម្ពីរធម៌អាចនឹងលឿនបន្តិចហើយ ធ្វើដំណើរហត់នឿយហើយពូលោកទៅសម្រាប់សិនទៅ មិនបាច់សម្រាប់ទេពួកខ្ញុំព្រះអង្គប្រញាប់ត្រឡប់ទៅឆាងអានវិញអាចយកគម្ពីរពេលនេះបានទេ កុំប្រញាប់អីកុំប្រញាប់អី អេលោកគ្រូមើលចុះអេយកកពីធေါ်បីសាយក៏ខ្លាយជាព្រះដែរ ព្រះពោធិសត្វទូតាមត្រង់ចុះសិស្សខ្ញុំព្រះអង្គទាំងអស់ចង់ខ្លាចជាព្រះគ្រាន់តែអានគម្ពីរធម៌តែអាចទៅរួចទេ ប្រកាសហើយអានគម្ពីរ100ចប់នឹងខ្លាចជាព្រះភ្លាម សូមព្រះពោធិសត្វប្រទានគម្ពីរ ទេវតាឈើកចិញ្ចា ក្រាបទូល ពួកឯងទៅខាងក្រៅរៀបចំគម្ពីរទៅក្រាបទូល ស្ដេចបិសាចតាមគម្ពីរនៅឯណាទៅ តែបីសាច់ និយាយផ្ដេសផ្ដាស់ឆាប់ទៅរៀបចំទៅច្រឡំមាត់ក្រាបទូលក្រាបទូលទេវតាទៅពីនេះរៀងកំ pl ាញ់បន្តិចហើយ ខ្ញុំព្រះអង្គ លោកនិយាយទៅ តើព្រះពោធិសត្វឲ្យគម្ពីរអ្វីមកខ្ញុំព្រះអង្គ យើងឮថាពលលោកនៅទិសខាងកើតពេលនេះចង់បានគម្ពីរអ្វី តើគម្ពីរអី ឆាប់និយាយទៅឆាប់ឡើង លោកជាសង្ឃជាន់ខ្ពស់នៃនគរທາງមិនចាំឈ្មោះគម្ពីរទេ ប្រកាសជាចាំឈ្មោះគម្ពីរប៉ាព្រះពោធិសត្វប្រហែលជាមិនធ្លាប់ឮដោយសារតែនៅឆ្ងាយពេក ថ្លាមធំគម្ពីរធម៌លើលោកមានរឿងអីព្រះពុទ្ធសាសនាមិនស្គាល់នោះគម្ពីរនេះយើងធ្លាប់ឮហើយសរសេរបានល្អធ្វើឲ្យមនុស្សចង់អានមិនចេះឈោក ទីត្រូវហើយ យើងចង់ស្ដាប់ทางជ័យសូត្រគម្ពីរនេះតើបានទេ លោកគ្រូក៏ដើរក្តៅខ្លួនពីថ្ងៃហើយពុកក៏ផ្សឹង ព្រះ ល្អ ពុទ្ធសាសនាចង់ស្ដាប់ការសូត្រគម្ពីរព្រោះឯងដោះសារស្អី នីម៉ូស៊ីសាវ៉ាជីស៊ីគូណាអីសូលីប៉ាស៊ីកោចាំបាសាកាន់នេះមកតាជីមិនមកមុំមកចឹងកាន់នេះ អោខ្ញុំបកស្រាយទៅនេះគឺជាការសូត្រធម៌ដែលលោកគ្រូក៏ដើរបង្កើតឡើងខ្លួនឯងគឺប្រើភាសាតំបន់សម្លេងខ្លាំងដូចទៅរកកំពុកសឹកខ្សៀវដូចសត្វល្អិតស្រែកដើរក្តៅការប៉ែក្រៀមស្វិតសម្លេងធ្លាក់លើដីសម្លេងបរិជាស្រែកខ្លាក្នុងសវនាការសម្លេងខ្សឹបខ្សៀវរបស់ប្រជារាស្ត្រសាមញ្ញពេលខ្លះសូត្រទៅមុខពេលខ្លះសូត្រមកក្រោយដូចជាផ្កាយនៅលើយឺជ្រៀងអបអរខ្លួនឯងតស៊ូយកកំពីចឹងប៉ាយដោយក្តីសុបិនមិនដឹងប្រពុទ្ធសាសនាវាយតម្លៃយ៉ាងម៉េចដែរ ทางជ័យសូត្រគម្ពីរសម្លេងខ្ពស់ច្បាស់សម្លេងកណ្ដាលមានលំនឹងសម្លេងទៀបខ្លាំងក្លាបិទភ្នែកស្រាប់តែមើលឃើញនគរឋានដ៏ធំប្រជារាស្ត្ររស់នៅបានសុខសាន្តពិតជាសង្ឃដ៏ខ្ពង់ខ្ពស់គម្ពីរពិតប្រាកដសូត្របានយ៉ាងរំជួលចិត្តធ្វើឲ្យរំភើបពិតជាមនុស្សទី1នៅក្នុងប្រវត្តិសាស្ត្រពិតប្រាកដមែនល្អដល់ថ្ងៃត្រង់ហើយនិមន្តឆាន់បាយហើយសម្រាប់ទៅ មិនអីទេខ្ញុំព្រះអង្គចាំនៅត្រង់នេះបាន យើងអរគ្នាហត់នឿយហើយ មិនអីទេពួកយើងមិនហត់ទេ ហើយអីពួកឯងរឹងរូបម្លេះមកឆ្ងាយស្រាល្អរៀបចំឲ្យពួកឯងហើយមិនដល់មិនតាន់បានឆាន់មួយម៉ាត់ក៏ចេញទៅវិញ អូយមានស្រាពិតជាល្អខ្លាំងណាស់ខានផឹកស្រាតាំងពីយូរមកហើយ ធ្វើអញ្ចឹងទើបត្រឹមត្រូវ ខ្ញុំអាចនិយាយបន្តិចបានទេជាអ្នកបួសមិនអាចផឹកស្រាទេ តើពួកឯងជានរណា ហើយចូលពួកឯងជានរណា លែងធ្វើពុតហើយពួកឯងទាំងអស់គ្នាឆាប់បញ្ចេញជាតិពិតទៅនេះឬដំបងមាសរបស់ឯងដូចឯក្នុងយើងចឹងជប់លេងទៅ តែបិសាច មើលនោះអាគីគួរសំអុយ នេះជាការបំផាត់ភ្នែកទេ បំផាត់ភ្នែកអាលឯងអីពួកឯងបន្លំខ្លួន ពួកឯងហ៊ានប្រមាថអ្នកស្វែងរកកំពីធម៌ផងប្រយ័ត្នយើងទៅប្តឹងព្រះពុទ្ធសាសនាពិតប្រាកដវយ ពួកឯងមិនចេះមកគេទេ
ពួកឯងត្រូវបានបោះក្រាស់ហើយ បិសាចមិនសម្រាប់ពួកគេទៅ បិសាចនេះពិតជាខ្លាំងណាស់មិនដូចជាបិសាចដែលពួកយើងធ្លាប់ជួបមុនទេពេលនេះសុនអូខងអស់ដបងហើយធ្វើយ៉ាងម៉េចទៅ កុំបារម្ភទៅដល់ភូមិខាងមុខរកមួយទៀតទៅ ច្បាស់ជាមានវិធីពួកលោកជាបដិជគុណខាងនឹងសោះមែនទេ ក្មេងៗឆាប់ចេញមកសុនអូខងមកដល់ហើយ ព្រឹទ្ធាចារ្យប្រហែលថ្ងៃមុនពួកខ្ញុំបានផ្ញើប្រៀបនាំសារប្រាប់ថាពួកលោកមកអ្នកភូមិពួកខ្ញុំរងចាំទាំងយប់ថ្ងៃទីបំផុតពួកលោកមកហើ ពុក យ នាងហ៎ មេភូមិចាងខាងជើង អូអញ្ចឹងនេះគឺភូមិសានស៊ីហើយត្រូវហើយឪពុកនាងប្រាប់ថាក្មេងៗនៅទីនេះត្រូវបិសាចចាប់ហើយក្រែងនៅទីនេះដែរ បានចាប់ទៅហើយពួកខ្ញុំគ្មានជំរឿទេដូច្នេះមានតែយកក្មេងៗដែលនៅសេសសល់លាក់ទុកឬយូរហើយថាព្រឹទ្ធាចារ្យខ្លាំងបកាយមកសូមព្រឹទ្ធាចារ្យមានមេត្តាជួយក្មេងៗផង សូម ទៅ មេត្តាជួយផង សូមមេត្តាគ្រប់គ្នាឆាប់ក្រោកឡើងទាំងអស់គ្នាទុកចិត្តយកខ្ញុំសន្យាជាមួយមេភូមិហើយពួកខ្ញុំច្បាច់ជារំក្មេងៗ ព្រឹ ទៅ ទ្ធា វិញ ចារ្យល្អមិនអាចកាត់ថ្លៃបានអ្នកមានគុណ ប្រាប់មកបិសាចនោះដែរណា អ្នកមានគុណ នៅខាងក្រៅភ្នំវិហារស៊ីវឡៃអ៊ីន ខ្ញុំនិយាយឲ្យពួកគេមិនមែនមានតែក្មេងៗប្រហែលអ្នកទេនៅមានទៀតចាប់ពួកគេទាំងអស់គ្នាទៅ ចាប់រត់អើយចាប់រត់ទៅលើឡើយរត់ទៅឆាប់រត់ទៅកូនព្រឹទ្ធាចារ្យ បិសាចសូមបិសក់នាងមួយសរសៃក៏មិនអាចបានដែរអូយ កំចាល់មក កុំតិចភ្នំរំជួយសបន ហាត់ទេ មិនអន់ប្រមាណទេ អូខងសាជីង សូមឬក៏មេក្រុមចាប់ក្មេងប្រុសស្រីបាន5នាក់ពួកទាំង5នាក់ចាប់ថ្ងៃមុនគឺ10នាក់ហើយគ្រប់គ្រាន់ហើយ ព្រឹទ្ធាចារ្យ សម្ដែងបានល្អទៅតាមយើងទៅវិញស្ដេចបិសាចចង់ជួបពួកឯង ពួកលោកជាក្រុមតែមួយមែនទេ អូមែនទេពួកខ្ញុំជាអ្នកស្វែងរកគម្ពីរធម៌តើ ស្វែងរកគម្ពីរធម៌សមត្ថភាពប៉ុណ្ណឹងចង់ទៅចម្លងធម៌ផង លោកម្ចាស់ឈប់ជន់ពួកគេទៅសូមទុកជីវិតឲ្យគេផងលោកម្ចាស់ ប្រាប់គេទាំងអស់គ្នាទៅតើពួកឯងជានរណា ពួកខ្ញុំបន្លំខ្លួនជាសងខាងបន្លំខ្លួនជាសងខាងជេង នឹងខ្លួនឯងជានរណាហើយនៅមើលច្បាស់ទៅគ្រាន់តែជាសត្វព្រៃមួយក្បាលតែប៉ុណ្ណោះឆាប់ប្រាប់សាច់ញាតិបងប្អូនបើឃើញអ្នកបោកប្រាស់ទាំង4នាក់ដែលខ្លាចបន្លំជាថងជ័យនៅសិស្សរបស់គេទៀតវាយឲ្យស្លាប់ទៅឯងអូពួកវាទៅជាមួយគ្នា គោលរបស់ខ្ញុំ ខ្ញុំគ្មានចិត្តតែកុហកទាំងអស់គ្នាទេពួកនាងពិតជារកខ្ញុំមែនអូយ បោកប្រាស់ពួកឯងនៅសម្ដែងទៀតពួកឯងសម្ដែងទៅ ទៅចេះ